ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹងកម្ពុជាបាននាំចិញ្ចឹមរ៉ែមាសជាង100គីឡូក្រាមទៅបន្សុទ្ធនៅប្រទេសអូស្ត្រាលីមន្ត្រីកយនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលបានឲ្យដឹងនាថ្ងៃច័ន្ទទី16ខែសីហាឆ្នាំ2021ថារ៉ែមាសរបស់កម្ពុជាប្រមាណជាង100គីឡូក្រាមត្រូវបាននាំចេញទៅបន្សុទ្ធនៅប្រទេសអូស្ត្រាលីជាលើកដំបូងរួចហើយហើយក៏កំពុងនាំចេញជាលើកទី2នៅថ្ងៃបាខាងមុខទៀតនេះបើតាមលោកបាយុសមនីរតអគ្គនាយកនៃបាអគ្គនាយកដ្ឋានធនធានរ៉ែបានបញ្ជាក់ថាបន្ទាប់ពីបន្សុទ្ធជាមាសបាន 9.9 ហើយក្រុមហ៊ុនអូស្ត្រាលីនឹងដាក់លក់មាសនៅលើទីផ្សារអន្តរជាតិតែម្ដងលោកយួរមនីរ័ត្នអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលបានឲ្យដឹងថាគិតមកដល់ពេលនេះការចម្រាញ់យកមាសនៅទឹកដីខេត្តមណ្ឌលគិរីបានប្រព្រឹត្តទៅជិត2ខែរួចមកហើយដែលចាប់ពីថ្ងៃបាដំបងដំណើរការដំបងពីថ្ងៃទី21ខែមិថុនាឆ្នាំ2021កន្លងទៅលោកយួសមនីរ័ត្នបានបន្តថាក្រុមហ៊ុនរបស់អូស្ត្រាលីកំពុងតែប្រតិបត្តិការចម្រាញ់រ៉ែមាសនេះជាប្រចាំថ្ងៃដែលក្នុងរយៈពេលជិត2ខែមកនេះក្រុមហ៊ុនបានចម្រាញ់រ៉ែមាសបានប្រមាណជាង100គីឡូហើយបានបញ្ជូនទៅធ្វើការបន្សុទ្ធនៅប្រទេសអូស្ត្រាលីបន្ទាប់ពីធ្វើការបន្សុទ្ធរួចហើយរ៉ែមាសនេះនឹងដាក់លក់នៅលើទីផ្សារអន្តរជាតិយកតែម្ដងហើយរាជរដ្ឋាភិបាលនឹងទូទាត់ប្រាក់ពន្ធទៅតាមកិច្ចព្រមព្រៀងដែលបានកំណត់លោកយួរមនីរ័ត្នបានមានប្រសាសន៍បន្ថែមថាការចម្រាញ់រ៉ែមាសបានប្រព្រឹត្តទៅដោយរលូនដែលជាដំណាក់កាលបាទចាប់ផ្ដើមដំបងនៃផែនការគឺក្រុមហ៊ុននឹងបន្តចម្រាញ់ជាបន្តបន្ទាប់រហូតមកយើងបានអនុវត្តការនាំចេញដោយជាបណ្ដាបណ្ដាហើយយើងបាននាំចេញនៅជើងទី1រួចហើយឥឡូវយើងកំពុងរៀបចំនាំចេញនៅជើងទី2បន្តទៀតអញ្ចឹងយើងផលិតបានមកដល់ពេលនេះវាបានជាង100គីឡូក្រាមហើយគិតជាលេខមូលគឺយើងបាននាំទៅធ្វើការបន្សុទ្ធនៅប្រទេសអូស្ត្រាលីដើម្បីវាឲ្យវាคลายទៅជាមាសបាទ 9.9 ហើយដាក់លក់នៅលើទីផ្សារអន្តរជាតិយកតែម្ដងលោកយួសមនីរ័ត្នបានធ្វើការពន្យល់ថាតម្លៃមាសគឺវាមិនមានអ្វីដែលត្រូវឲ្យយើងមានការព្រួយបារម្ភនោះទេដោយសារវាតម្លៃមាសណាដោយសារថាតម្លៃមាសនៅលើទីផ្សារអន្តរជាតិគឺវាចេញគ្រប់ម៉ោងបាទប្រចាំថ្ងៃដូច្នេះនៅពេលដែលក្រុមហ៊ុនលក់គឺយើងអាចដឹងពីតម្លៃហាងឆេងមាសនៅលើទីផ្សារនៅពេលនោះហើយដូច្នេះរាជរដ្ឋាភិបាលបានទូទាត់តម្លៃពន្ធទៅតាមនោះតែម្ដងគូបញ្ជាក់ជូនថារដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសប្រតិបត្តិការចម្រាញ់រ៉ែមាសលើកដំបូងរបស់ខ្លួនក្នុងខេត្តបាទក្នុងខេត្តមណ្ឌលគិរីទឹកដីស្រុកកៅសីមាដែលវិនិយោគដោយក្រុមហ៊ុនអូស្ត្រាលីកាលពីបាទថ្ងៃទី21ខែមិថុនាឆ្នាំ2021ហើយយើងរំពឹងថានឹងទទួលបានចំណូលពីអាជីវកម្មនេះប្រមាណ40លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងមួយឆ្នាំអាជីវកម្មរ៉ែមាសក្នុងតំបន់អូខ្វាវនៃខេត្តមណ្ឌលគិរីលើទំហំផ្ទៃដីជាងបាទ18,000 ហិកតាបាទសំទោស 18,000 ហិកតាដោយក្រុមហ៊ុន Renaissance Mineral នៅ Cambodia Limited ដែលជាក្រុមហ៊ុនបាទបុតសម្ព័ន្ធរបស់ក្រុមហ៊ុនមួយទៀតដែលមានមូលដ្ឋាននៅទីក្រុងបាទពាក់ប្រទេសអូស្ត្រាលីក្រសួងរ៉ែដែលបានបញ្ជាក់ថាក្រុមហ៊ុនរបស់អូស្ត្រាលីមួយនេះបានសិក្សានិងវាយតម្លៃគ្រប់ជ្រុងជ្រោយពីផលប៉ះពាល់បរិស្ថាននិងសង្គមនៃអាជីវកម្មធនធានរ៉ែនេះអស់រយៈពេលជិត14ឆ្នាំដែលការសាងសង់ក៏ដូចជាបាទការធ្វើអាជីវកម្ម
Nâng rong chạ rai miếng ni Trời bàn chạm bà đám Pì bẹ cản đá chân năm pì bòn mà phây mùi Bà pì bòn mà phây nâng pì bòn mà phây mùi Đại bà rác đám tuân ở bà rò mán Mà rơi mà phây liên đà la xa rò đàm rịch Cả xuống bà mặt thay em thá Cả rà thay nà chi và căm Nâng rong chạ chạm rãnh rai miếng ni Miên xa mát tập hiếp chích dọc rai cháy bà mán Pì liên tàu nâng nông mùi chân năm Nâng chấm rãnh chân chìa đông miếng cầm rất cao sắp hiệu rối bàn bảo mạng bay tàu khá nông mùi chân năm. Xâm rạp bà rời dạ bêl bàn xa mạng bảo bay chân năm đồng bông. Viên nâng ai tiên chấm nấu đồn bảo mạng mùi rối bài sắp răm liên đồ la xa rõ đàm rích khá nông mùi chân năm. Đại khá nông nú chấm nấu bà xui xa. Nâng xa rạp bơ bốn toal miên bảo mạng xa sắp liên đồ la xa rõ đàm rích nè khá nông mùi chân năm. Bà tâm cửa xuống rai nâng tham ở Pol Ka thư vừa chi và kàm rai mi đòi cửa hôn Australia ni nâng bà nâng sớm tiên cầm lắng Pol Kam. Sau đó bà mạng buôn rơi học sở pi nẹ đại khăn nông miên chôn chết khám ái buôn rơi mà phây bàm pi nẹ nâng bò rơi tê chụp nuôn xam sở pàm nẹ. Nhưng chẳng bây giờ mất bà ta xe máu khuyên tha riêng bà xa xe máu riêng bà khoa một khoa kháu nhưng chẳng admin sẵn đa an tới riêng miên kà phoan cho lắm cửa xông khăn tê phê tô. Nâng ai bây giờ mất bà lấy nâng dương nôm miếng từ Australia và chùm nôn chiêng mà rồi kg bà mình thòm ra thì chẳng nặng bây mất bà miếng mà rồi cả lỗ nữa mình tích thì tiết thông tên nâng bà ăn thả bát phò rộng miếng đi bây giờ mất bà châu rung comment mà nẹ mùi phóng chỉ trong cái admin standard xôm chùm rượp lìa